ជាបឋមយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវអភិវន្ទនកិច្ចជូនចំពោះសម្ដេចសូមគោរពទូរទស្សនិកជនទាំងអស់ដែលកំពុងតាមដានទេសនានៅក្នុងកម្មវិធីនៃការប្រគំតន្ត្រីស្រុកស្រែរីករាយថ្ងៃអាទិត្យបានមកជួបពុកម៉ែពុកមីងបងប្អូននៅក្នុងពេលវេលាថ្ងៃត្រង់សប្ដាហ៍នេះក៏មិនខុសពីសប្ដាហ៍មុនៗដែរគឺថាតន្ត្រីស្រុកស្រែតែងតែត្រៀមខ្លួនរួចជាស្រេចនឹងបានប្រុងប្រៀបបាទរៀបចំនៅបទចម្រៀងពីរោះនឹងមានការអញ្ជើញចូលរួមពីមិត្តសិល្បករសិល្បករនេះរបស់យើងដែលឡាយឃើញថាឥឡូវនេះមានបងប្អូនយុវវ័យរបស់យើងក៏គេស្ម័គ្រចិត្តស្ម័គ្រកាយមកចូលរួមនៅក្នុងកម្មវិធីតន្ត្រីសិក្សារបស់យើងដែរអញ្ចឹងឥឡូវនេះជារូបភាពបានន័យថាមានទស្សនវិជ្ជា2នៅក្នុងនោះបាទពុកម៉ែពូមីងបងប្អូនក៏អាចកំសាន្តសប្បាយជាមួយនឹងបទចម្រៀងបែបពីដើមជាមួយនឹងមិត្តសិល្បកររបស់យើងដែលគាត់ជាអ្នកច្រៀងនៅចម្រៀងពីសម័យទស្សវត្ស60 70ក៏អាចឃើញនៅបងប្អូនយុវវ័យរបស់យើងនៅក្នុងសម័យនេះដែរបាទពួកគេចង់មកចូលរួមបង្ហាញដែរថាគេមានទឹកចិត្តស្រឡាញ់កម្មវិធីរបៀបតន្ត្រីស្រុកស្រែគេមានទឹកចិត្តស្រឡាញ់និងគាំទ្រចូលរួមថែរក្សានៅបទចម្រៀងពីដើមដែរបាទចាវិលត្រឡប់មកជួបគ្នាតាមការសន្យារៀងរាល់ថ្ងៃអាទិត្យយើងបានសម្រិតសម្រាំងនៅចម្រៀងពីរោះហើយក៏ដូចជាបានចូលរួមបំរើនៅអារម្មណ៍ប្រិយមិត្តទាំងអស់នៅក្នុងពេលវេលាទទួលអាហារថ្ងៃត្រង់ជាកិច្ចស្វាគមន៍បើកទំព័រនៅក្នុងកម្មវិធីរបស់យើងសូមជូនបទចម្រៀងដែលមានការចូលរួមពីមិត្តសិល្បករយើងជាច្រើនរូបដែលបទទី1តម្រូវទៅលើចាស់អ្នកនាងអឿនស្រីមុំនិងលោកចៅរិទ្ធិសែនមានចំណងជើងថាបុតុមសុរិយាចាស់ដែលដកស្រង់ចេញពីរឿងព្រះជិនវង្សបាទហើយមានការសម្ដែងនៅជុតឆាកឯត្រង់គ្រឿងឯស្អាតណាបាទបន្ទាប់អំពីបាត់បតុមសូរិយាគឺមានចម្រៀងមួយបាត់ទៀតគឺមានចំណងជើងថាប្រស្នាព្រះមហោសថដែលតម្រូវទៅលើលោកអេលិចត្រានិងកញ្ញានៅសូនីតាបាត់បន្ទាប់ចាអូឡាណយច្រៀងដោយកញ្ញាសុនស្រីនុនស្រាបៀកម្ពុជាជាស្រាបៀលំដាប់ថ្នាក់អន្តរជាតិដែលផលិតឡើងដោយប្រើគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបនៃប្រទេសអាល្លឺម៉ង់ស្រាបៀកម្ពុជារសជាតិនៃភាពទាន់សម័យប្រងើយក៏តើឲ្យធ្វើហើយ
យ៉ាងចង់រាយរៀមសូរាប់រោអូនអបឡើងណាមានទិនបងមកកៅអុំសាមុំទុំសូរ្យាអូបូទុំសូរ្យាសិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរយើងល្បីថានាងអមរាគឺជាស្ត្រីដែលស្អាតស្អាតជាងគេនៅក្នុងនគរហើយក៏ជាស្ត្រីដែលពូកែជាងគេយើងអញ្ចឹងតើយើងអាចស្គប់តែនាងបានអត់បើសិនជាព្រះអង្គចង់ស្គប់ផ្ទះរបស់ខ្ញុំម្ចាស់តោះតែព្រះអង្គដោះប្រស្នាពីទូបង្គំសិនបានតាបងប្អូន
ស្រាកិលាកាសមីថ្មីទាំងក្លិនថ្មីទាំងរសជាតិតើលោកអ្នកធ្លាប់បានភ្លក់រសជាតិថ្មីរបស់ស្រាកិលាកាសមីហើយឬនៅស្រាកិលាកាសមីរសជាតិផ្លែឈើរសជាតិឆ្ងាញ់